ណាយុវជនកម្ពុជាក្រុម157ផ្ដល់អំណោយជូនទៅដល់ពលរដ្ឋចំនួន107គ្រួសារប្រធានចលនាយុវជនកម្ពុជាក្រុម157លោកមឹងពលកកាលពីចុងសប្តាហ៍កន្លងទៅនេះបានអញ្ជើញជាអធិបតីភាពក្នុងពិធីសម្ពោធបើកស្នាក់ការនិងប្រកាសទទួលស្គាល់សមាជិកថ្មីសាខាខេត្តក្រចេះដើម្បីរួមគ្នាធ្វើកិច្ចការងារមនុស្សធម៌ហើយក្នុងឱកាសនោះក៏បានឆ្លៀតជូននៅអំណោយដល់ប្រជាពលរដ្ឋក្រីក្រចំនួន107គ្រួសារមកពីស្រុកចំនួន5និងក្រុងក្រចេះផងដែរក្នុងឱកាសនោះប្រធានចលនាយុវជនកម្ពុជាក្រុម157លោកមឹងពលកបានសម្ដែងការស្វាគមន៍ចំពោះសមាជិកថ្មីទាំងអស់ដែលស្ម័គ្រចិត្តរួមគ្នាធ្វើកិច្ចការងារមនុស្សធម៌ហើយលោកបានមានប្រសាសន៍ថាកិច្ចការដែលក្រុម157ធ្វើក្នុងសង្គមនោះគឺជាកិច្ចការមនុស្សធម៌មិនប្រកាន់និន្នាការនយោបាយអ្វីឡើយលោកបន្តទៀតថាក្រុម157បាននឹងកំពុងរួមចំណាយជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាជួយប្រជាពលរដ្ឋក្រក្រីចាស់ជរាកុមារកំព្រានិងជនពិការហើយចលនាយុវជនកម្ពុជាក្រុម157បានធ្វើដំណើរទៅគ្រប់ច្រកលហកមិនថាតំបន់ទីប្រជុំជនឬតំបន់ដាច់ស្រយាលនោះទេដើម្បីនាំអំណោយមនុស្សធម៌ជូនទៅដល់ប្រជាពលរដ្ឋដែលខ្វះខាតប្រជាពលរដ្ឋក្រីក្រប្រជាពលរដ្ឋដែលជួបបញ្ហាផ្សេងៗចាស់ជរាគ្មានទីពឹងក្មេងកំព្រានិងជនពិការជាដើមបើតាមលោកមិត្តឆាយុទ្ធប្រធានចលនាយុវជនកម្ពុជាក្រុម157សាខាខេត្តក្រចេះបានឲ្យដឹងថាអំណោយទាំងនោះត្រូវបានផ្ដល់ឲ្យក្នុងមួយគ្រួសារមួយគ្រួសារថវិកាចំនួន5រៀលអង្ករ25គីឡូក្រាមទឹកត្រី1យួរទឹកស្អីវ1យួរត្រីខ1យួរប្រេងឆា1លីត្រអំបិលស្ករសប៊ីចេង1គីឡូក្រាមកុមារក្រមា1និងឱសថព្យាបាលជំងឺក្រពះពោះវៀន1ចំនួនផងដែរ